រឿងបរិយគឺយើងជាគោលនយោបាយរបស់រដ្ឋរបស់យើងឲ្យបរិយធ្វើមកស្រឡាញ់រឿងបរិយដែលជាប់បញ្ហាបងថេងច័ន្ទសវ៉ាដោះរឿងដែលធ្វើម៉េចឲ្យមនុស្សមានផ្ទះនៅខ្ញុំរត់មកតង់ទៀតទី1ខ្ញុំនិយាយជាមួយធនាគារនិងមីក្រូហិរញ្ញវត្ថុថាគិតឡើងវិញអំពីអត្រាការប្រាក់ 12% តឹងណា14ក៏យ៉ាប់យ៉ឺនដែរ16ហ្នឹងមិនគួរទេ18ហ្នឹងកាន់តែអត់គួរធ្វើអញ្ចឹងរៀបចំផ្ទះសម្បែងយើងតាមប្រសាសន៍របស់សម្ដេចធិបតីរៀបធ្វើម៉េចអញ្ចឹងខ្ញុំថាត្រឡប់ទៅវិញធនាគារមើលមើលទិញផ្ទះធម្មតាវាតែ7 8%ទេគួរ7 8%ឥឡូវមកបានច្រើនហើយការផ្លាស់ប្ដូរហ្នឹងក្នុងរយៈពេល1ឆ្នាំ2ឆ្នាំនេះដូរមនុស្សដូរមក7 8%នេះច្រើនតែនៅតែទៀតនៅតទៀតអត់ឈប់តែប៉ុណ្្នឹងទេយប់មិញនេះខ្ញុំបានធនាគារមួយទៀតគាត់ថាឥឡូវគាត់ឲ្យ 6.2 ខ្ញុំថាកាន់តែល្អទៀតអញ្ចឹងអឺបុរីដែលគាត់មានអតិថិជនដែលគាត់មានជំរើសមួយទៀតធនាគារឯងគិតមើលមើលឥឡូវចាំបាច់តែដុល្លារចុះបើប្រើលុយរៀលខ្លះទៅយើងមិននេះបានរក្សាបាននៅស្ថិរភាពប្រាក់រៀលរបស់យើងប្រើខ្លះទៅតែប្រើមានស្ថិរភាពហើយតែអត់ប្រើមិនអត់ស្ថិរភាពអញ្ចឹងឥឡូវប្រើទាំងលុយដុល្លារប្រើលុយរៀលឧស្សាហកម្មនេះធំកាលពីមុនយើងនិយាយថាខ្ចីលុយទិញផ្ទះខ្ញុំអត់ឃើញខ្ចីលុយទិញផ្ទះផងខ្ញុំឃើញថានេះតម្រៃមួយជាពងកងានមាសមួយដែលត្រូវថែអានេះជាឧស្សាហកម្មមួយធំចុះកម្ចីលុយទិញផ្ទះ6000លានដុល្លារជាងអភិវឌ្ឍចលនាទ្រព្យកាយល័យ4000ជាងធំហើយសួរថាអ្នកខ្លះគាត់គិតថាអូយើងជាពាក់លុយច្រើនខ្ញុំអត់គិតចឹងផងនេះបានសេចក្តីថាឈាមផ្លោកឈាមនៅក្នុងខ្លួនសេដ្ឋកិច្ចរបស់យើងនេះកំពុងតែដំណើរការត្រូវការប៉ុណ្ណឹងហើយនេះគឺជាឧស្សាហកម្មមួយដែលដើរហើយធន់មិនធន់ការប្រែប្រួលអាកាសធាតុទេណាធន់នឹងសង្គ្រាមអ៊ុក្រែនធន់នឹងកូវីដអាពីរនេះធ្វើឲ្យយើងលំបាកកុំតែស្រាប់តែពេលមេឃស្រឡះយើងឃើញថាចំខឿនសេដ្ឋកិច្ចមួយនេះនៅល្អនៅដើរនៅគេបង់ប្រាក់មនុស្សហ្នឹងអ្នកដែលបង់មិនកើតគាត់បង់បោះបង់ផ្ទះចោលគាត់បានបោះបង់ហើយតែនេះបន្ទាប់ពីរឿងរ៉ាវដែលយើងឆ្លងកាត់តាំងប្រហែលឆ្នាំមកនេះស្រាប់សល់នឹងមួយខ្ញុំភ្ញាក់ដែរខ្ញុំថាល្អហ្មងចឹងហើយធនាគារខ្លះគាត់ចាប់ដើមងាកមកឃើញថាកន្លែងហ្នឹងកន្លែងគាត់រកលុយដែរគាត់ឲ្យកម្ចីទោះបីបានការប្រាក់តិចទោះបីទម្លាក់ការប្រាក់ក៏តែគាត់ចំណេញក៏ច្រើនដែរព្រោះមូលដ្ឋាននៃការខ្ចីវាធំចឹងការជួញដូរនិងប្រកួតប្រជែងគ្នាដើម្បីរក្សានៅឧត្តមប្រយោជន៍របស់អតិថិជនគឺនឹងចាប់ផ្ដើម